នៅក្នុងជីវភាពបែបហ្នឹងទៀតទេបងឯងដឹងអត់ខ្ញុំហត់ណាបងឯងដឹងអត់ដឹងអត់ស្រក់ហូរនឹកដល់សង្សារនៅថ្ងៃអូនកាចុកចាប់ចិនដាអរាទួញសោកព្រោះកម្មកំណាចដាក់ទោមនុស្សលោកឲ្យខ្ញុំយំសោកសំណោកដួងចិត្តសំលេងភ្លេងការប្រហាចិត្តបងស្ទើរជីវិតសូនបេះដូងអង្រួនដូចត្រូវគេកាត់ព្រោះតែដុល្លារឡាទើបស្នេហ៍យើងប្រត់ត្រូវមានវិបត្តិព្រោះឃ្លាតសោកសាកាអូននឹងគេដឹងទេបងយំទុកដូចទូលភ្នំក្រំទៅមរណាអំណាចទឹកប្រាក់តាក់ចិត្តមេបាមកពលដុល្លារប្រហាស្នែងខ្ញុំភ្លេងលេងចងដៃអាឡៃនឹកអូនញាតិមិត្តបងអូនចូលចងដៃស្មួនឲ្យអូនជួបជុំជីវិតសុខុមលូថ្ងៃមរណាThank you.
นังเกดังเตบองยุมตุกโดยตุลพนมกรอมสื่อมอรณาสกคมลูทไงมรณาChannel.